បាទខ្ញុំបាទសុភាពបាទសូមអនុញ្ញាតបាទនិងជំរាបសួរដល់ពុកម៉ែបងប្អូនបាទនេះជាប្រភេទបាទរថយន្តបាទខ្ពស់ស្រឡះបាទធំទលាយល្អបាទឯកសារគ្រប់ធានាឡានអត់មានបុកកាត់តដូរពណ៌បាទបងប្អូនបាទជាមួយនឹងបាទ Honda CRV បងប្អូនណាបាទ Honda CRV បាទឆ្នាំផលិត02បាទបងប្អូនបាទឆ្នាំផលិត02បងប្អូនណាបាទឡានស្អាតបងប្អូនពណ៌ខ្មៅនេះលេងឲ្យមកស្អាតហ្មងបងប្អូនបាទលេងឲ្យមកស្អាតបងប្អូនណាបាទតម្លៃ6900បងប្អូនបាទតម្លៃលក់បងប្អូនណាបាទសម្រួលបានបាទតិចតួចបាទបងប្អូនបាទជាមួយនឹង CRV នេះបងប្អូនបាទហើយប្រភេទឡានវិញគឺស្អាតណាបាទបងប្អូនបាទបើនិយាយពីឡានវិញគឺថ្មីណាបាទបងប្អូនណាបាទទឹកថ្នាំនៅសិនបាទបងប្អូនបាទជាមួយនឹងខាងក្នុងថ្មីបាទបងប្អូនណាបាទក្នុងស្អាតអស់ហើយបងប្អូនបាទក្នុងនៅអែមអស់ហើយបងប្អូនតាំងពីបាទកម្រាតាមប៉ុងអីបាទនៅអែមបាទបងប្អូនស្រោមពូកអីមានស្រាច់បាទបងប្អូននេះបាទស្រោមពូកអីមានស្រាច់អស់ហើយបងប្អូននេះឃើញស្រាច់អញ្ចឹងបាទសោកចកោតបាទបងប្អូនប្រព័ន្ធមញេរថយោបាទកាមេរ៉ាអីមានស្រាច់បាទម៉ាស៊ីនត្រជាក់អែមបងប្អូនណាបាទម៉ាស៊ីនត្រជាក់អែមបាទបើនិយាយពីខាងក្នុងនេះវិញគឺបាទខ្ចីបងប្អូនសាច់ជាងបាទប្រព័ន្ធលុកប្រព័ន្ធអីនេះនៅដំណើរការល្អទាំងអស់បាទកោតបាទតែមស៊ីនបាទបងប្អូននេះបាទនេះសិតតែមស៊ីនហើយបងប្អូនបាទបាតអីស្អាតបងប្អូនបាទដូចតែបងប្អូនឃើញអញ្ចឹងណាបាទឆ្នាំ02បាទតម្លៃ69ទេបាទបងប្អូនបាទចំពោះខាងក្រោយនេះក៏ដូចគ្នាបងប្អូនបាទមើលមកជុំក្នុងក្រៅលំអិតបន្តិចទៅបងប្អូនណាបាទហើយបងប្អូនដែលគាត់ចង់បានអាចកក់លុយបើកយកទៅឲ្យដល់គេហដ្ឋានក៏បានបាទឬមួយក៏បងប្អូនមកមើលដល់ទីតាំងក៏បានដែរបាទគឺនៅខាងចោមចៅយើងនឹងទេបាទនេះបងប្អូនណាបាទមើលទៅបងប្អូនបាទសាច់ជាងអីនៅស្អាតបាទនៅអែបងប្អូនបាទសាច់ភ្លីអីបាទខ្ចីស្រស់បាទកែមសងខាងអីបាទកស៊ូអីសិនណាបងប្អូនបាទនេះបងប្អូនយ៉ានបាទប្លុកកង់ប្លុកអីនេះបាទនេះបងប្អូនឃើញស្រាច់អញ្ចឹងណាបើនិយាយទៅមុខក្រោយអីនៅស្អាតបាទហើយជាមួយនឹងបាទសាច់ទ្វារក្រោយនេះបាទបងប្អូនឃើញអញ្ចឹងបាទគឺនៅអែមហ្មងបងប្អូនបាទបាទក្លុកកលៀតបាទតែមអីបាទនៅអញ្ចឹងបាទអីនឹងជាមួយនឹងបាទគ្រឿងជ័រថ្មីបាទបងប្អូនណាបាទគ្រឿងជ័រសាច់ជាងអីបាទនៅស្អាតទាំងអស់បាទណាបងប្អូនណាបាទប្រព័ន្ធខ្ចៅខ្យងនេះស៊ីនថ្មីបងប្អូនបាទបាតបងប្អូនបងប្អូនដែលគាត់ធ្លាប់ប្រើបាតនេះឡាននេះមើលបាតតិចបងប្អូនបាទពិបាកទាញតិចហ្នឹងបងប្អូនមើលបាតបងប្អូនបាតបាតស្អាតបងប្អូនបាទបាតអែមបងប្អូនណាបាទសាច់បាតអីខ្ចីបងប្អូនបាទតលាយហ្មងបងប្អូន CRV បាទស្រឡះបាទតលាយល្អបាទនេះបងប្អូនតែប្រភេទទឹកឆ្នាំស៊ីនហើយបាទឲ្យមើលសាច់ជាងនេះទៀតបាទដូចគ្នាថ្មីថ្មីយ៉ាងបងប្អូនអីជាមួយនឹងបាទកស៊ូបងប្អូនសាច់កស៊ូស៊ីនបាទបងប្អូនពេញចិត្តអីបាទមកមើលជាក់ស្ដែងមកបាទឬមួយក៏ចង់ត្រូវថ្លៃបើយកទៅឲ្យដល់គេហដ្ឋានក៏បានដែរបងប្អូនណាបាទធានារឿងឡានមូលបាទអត់មានប្រព័ន្ធបុកកាត់តដូរពណ៌បាទខាងក្នុងគឺនៅចឹងស្អាតចឹងបងប្អូនបាទនេះគិតតែខ្ចៅខ្យងស៊ីនហើយបងប្អូនបាទសាច់កែមសងខាងក្នុងអីនៅអែមហ្មងបងប្អូនបាទនិយាយទៅឡាននេះបាទធានាបងប្អូនណាបាទរឿងឯកសារគ្រប់បាទឡានអត់មានកាត់តដូរពណ៌ទេបាទចង្គៀងនេះភ្លឺល្អបាទមើលម៉ាស៊ីននេះបងប្អូននេះបាទ4ម៉ាស៊ីនបាទ100គីឡូ7លីត្រកន្លះបាទប្រភេទឡានអត់បុកឯណាបងប្អូនណាបាទប្រភេទឡានអត់បុកទេបងប្អូនបាទបាទដូចបងប្អូនឃើញចឹងណាបាទស្រឡាញ់ពេញចិត្តបាទអាចតំណតំណងមកបានបងប្អូនបាទ។ បាទស្រឡាញ់ពេញចិត្តអីអាច call បាទសាកសួរមកបានបងប្អូនបាទរៀងរូវវិញគឺស្អាតបងប្អូនបាទធានាថាបងប្អូនបាទមិនទាស់ចិត្តទេបងប្អូនបាទមើលរៀងបងប្អូនបាទខ្ញុំបាទមានប៉ុណ្ណេះទេបងប្អូនបាទសូមអរគុណបាទសូមជំរាបលា។